Sum group nâng chùm điệp xuống Premier để tay tay control lên YouTube stand up channelរបស់យើងខ្ញុំចាស់ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសន្តិសុខសង្គមតកតងទៅនឹងត្រីញៀតឆ្លៀតពងដឹកស្រីស្នេហ៍ដើរលេងមានអីប្រពន្ធតាមតន់ចាស់ប្រភពកោះសន្តិភាពថ្ងៃច័ន្ទទី27ខែកុម្ភៈឆ្នាំ2017ម៉ោង 19:00 នាទីផងដែរចាស់ចង់ដឹងថាប្រពន្ធតាមតន់យ៉ាងដូចម្ដេចនោះសូមតាមដានជាមួយនឹងខ្ញុំរាជធានីភ្នំពេញបរិមម្នាក់ឆ្លៀតពេលថ្ងៃអាទិត្យទំនេរបានកុហកប្រពន្ធរបស់គាត់ថាទៅជួសជុលម៉ាស៊ីនទឹកកកឲ្យគេនៅចំណុចមុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញខណៈនោះប្រពន្ធមិនបានថាអ្វីនោះឡើយគឺបានជឿជាក់ទៅលើលោកប្តីទាំងស្រុងលុះក្រោយពេលបើករថយន្តចាក់ចេញផុតពីផ្ទះបរិខាងលើបានទៅដឹកស្រីស្នេហ៍ទៅដើរលេងកម្សាន្តនៅឯខេត្តកំពតយ៉ាងរំភើយប៉ុន្តែអ្វីដែលជាការសប្បាយខ្លាចជាទុកនោះគឺនៅក្នុងពេលកំពុងដឹកស្រីស្នេហ៍សាសងយ៉ាងផ្អែមល្ហែមនៅក្នុងរថយន្តស្រាប់តែត្រូវបានសាច់ញាតិខាងប្រពន្ធប្រទះឃើញក៏បានលួចថតរូបទុកជាភស្តុតាងព្រមទាំងបានខលប្រាប់ប្រពន្ធឲ្យដឹងមិនតែប៉ុណ្ណោះថែមទាំងបានបាញ់រូបថតរបស់គាត់និងស្រីស្នេហ៍កំពុងស្ថិតនៅជាមួយគ្នានោះទៅឲ្យប្រពន្ធរបស់គាត់ទៀតផងបន្ទាប់មកស្ត្រីជាប្រពន្ធបាននាំកូនប្រុសស្រីរបស់ខ្លួនជិះរថយន្តមួយគ្រឿងទៅតាមហើយនៅពេលប្រទះឃើញច្បាស់នឹងភ្នែកទើបនាំគ្នាតាមនិងខាត់បានហើយបង្កឲ្យមានការភ្ញាក់ផ្អើលឡើងកាលពីវេលាម៉ោង 9:40 នាទីយប់ថ្ងៃទី26ខែកុម្ភៈឆ្នាំ2017នៅតាមមហាវិថីសហព័ន្ធរុស្ស៊ីត្រង់ចំណុចមុខប៉ុស្តិ៍នគរបាលកាកាបស្ថិតនៅក្នុងភូមិតាងួនសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនគរបាលបានដឹងថាបុរសជាប្តីនោះឈ្មោះវែងឈឿនអាយុ59ឆ្នាំមុខរបរជាជាងជួសជុលម៉ាស៊ីនផលិតទឹកកកចំណែកស្ត្រីជាប្រពន្ធដើមឈ្មោះបុត្រច័ន្ទធឿនអាយុ55ឆ្នាំមុខរបរនៅផ្ទះស្នាក់នៅក្នុងភូមិ16សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញដោយឡែកស្រីស្នេហ៍បណ្ដោចិត្តដែលប្តីគាត់ដឹកដើរលេងនោះឈ្មោះម៉ងផលីអាយុ34ឆ្នាំមុខរបរជាជាងកាត់ដេរស្នាក់នៅភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌរិស័យកែវរាជធានីភ្នំពេញក្រោយពេលតាមទាន់បុរសជាប្តីកំពុងស្ថិតនៅក្នុងរថយន្តជាមួយនឹងស្រីស្នេហ៍បែបនេះបានធ្វើឲ្យស្ត្រីជាប្រពន្ធដើមមានកំហឹងខ្លាំងណាស់ស្ទើរតែកៀងបេះដូងស្លាប់ហើយបានខាត់រថយន្តរបស់ប្តីរួចបាននាំចូលមកកាន់ប៉ុស្តិ៍កាកាបហើយបានជជែកគ្នាយ៉ាងតឹងសរសៃករៀងៗខ្លួនមិនតែប៉ុណ្ណោះគាត់ក៏បានជេរនាងជាស្រីស្នេហ៍របស់ប្តីយ៉ាងចាស់ដៃថែមទៀតផងប៉ុន្តែដោយមានការសម្របសម្រួលពីកងកម្លាំងនគរបាលប៉ុស្តិ៍ទើបបានមានការស្ងប់ស្ងាត់ទៅវិញដោយរងចាំដោះស្រាយគ្នានៅសាលាសាស្ត្រចកខណ្ឌដូនពេញវិញហើយបុរសជាប្តីបានដឹកស្រីស្នេហ៍ចាក់ចេញទៅបាត់ឯប្រពន្ធនិងកូនបានជិះរថយន្តចាក់ចេញទៅតាមក្រោយបាត់ដែរស្ត្រីជាប្រពន្ធបានប្រាប់ឲ្យនគរបាលដឹងថាគាត់មិននឹកស្មានថាលោកប្តីរបស់គាត់ចំណាស់នឹងហើយទៅមានកលល្បិចច្រើនហ៊ានផិតក្បត់រូបគាត់ទៅលួចលាក់មានស្រីថ្មីតតែសោះកន្លងមកគាត់ខំតែទុកចិត្តប្តីខ្លាំងណាស់មិនដែលមានការសង្ស័យថាប្តីក្បត់ចិត្តនោះឡើយដោយឡែកចាស់នៅវេលាព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2017ប្តីគាត់បានប្រាប់ថាទៅជួសជុលម៉ាស៊ីនទឹកកកឲ្យគេនៅមុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញខណៈនោះក៏បានបើករថយន្តមួយគ្រឿងម៉ាកឡង់គ្រូសឺពណ៌ទឹកប្រាក់ពាក់ស្លាកលេខកំពង់ចាម 2A2902 ចាក់ចេញពីផ្ទះបាត់ពេលនោះគាត់មិនបានតាមប្តីទេព្រោះស្មានថាប្តីទៅជួសជុលម៉ាស៊ីនផលិតទឹកកកឲ្យគេមែនប៉ុន្តែអ្វីដែលគាត់មានការភ្ញាក់ផ្អើលនឹងហួសចិត្តនោះគឺនៅវេលាម៉ោងប្រមាណជាង 3 រសៀលថ្ងៃដដែលស្រាប់តែទូរស័ព្ទបានរោឡើងយ៉ាងរន្ធើនហើយគាត់បានយកមកមើលឃើញលេខដែលខលចូលមកនោះជាលេខទូរស័ព្ទសាច់ញាតិរបស់គាត់ហើយគាត់ក៏បានស្រវានឹងលើកនិយាយភ្លាមៗដែរស្ត្រីខាងលើបានបន្តទៀតថាខណៈនោះគាត់ស្ទើរតែជ្រុះទូរស័ព្ទពីដៃនិងស្ទើរតែកៀងបេះដូងដួលសន្លប់ទៅហើយព្រោះសាច់ញាតិរបស់គាត់ប្រាប់ថាបានឃើញប្តីរបស់គាត់កំពុងស្ថិតនៅជាមួយស្រីស្នេហ៍នៅក្នុងខេត្តកំពតពេលនោះគាត់បានខំសម្រួលអារម្មណ៍មិនឲ្យតានតឹងពេកទេនឹងបានឲ្យសាច់ញាតិលួចថតរូបផ្ញើឲ្យគាត់មើលក្រោយពេលបានឃើញរូបប្តីនិងស្រីស្នេហ៍ច្បាស់នឹងភ្នែកទើបគាត់ជឿជាក់ទាំងស្រុងហើយបានឲ្យសាច់ញាតិគាត់តាមដានខ្លុំមើលរហូតប្តីរបស់គាត់ឡើងជិះរថយន្តត្រឡប់មកភ្នំពេញវិញទើបគាត់ជាប្រពន្ធបានចេញទៅតាមក្រែងជួបតាមផ្លូវហើយចៃដន្យក៏បានជួបនឹងម្ដុំផ្សារខ្នុរទទឹងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 4 ភូមិលំណាក់អំពិលស្រុកអង្គស្នួរខេត្តកណ្ដាល
ក្នុងគណៈនោះកំពុងតែបើកបររថយន្តមិនច្រាស់ទិសគ្នាភ្លាមៗនោះរូបគាត់និងកូនបានបាត់រថយន្តត្រឡប់ក្រោយវិញហើយបានតាមពីក្រោយប្តីគាត់រហូតដល់មុខប៉ុស្តិ៍នគរបាលកាកាបចាស់ស្ថិតនៅក្នុងភូមិតងួនសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យលើកំណត់មហាវិថីសហព័ន្ធរុស្ស៊ីទៅខាត់ខ្លួនឲ្យឈប់ចាស់បង្កឲ្យមានការភ្ញាក់ផ្អើលឡើងតែម្ដងបន្ទាប់មកក៏បាននាំគ្នាចូលទៅជជែកគ្នានៅក្នុងប៉ុស្តិ៍នោះនគរបាលបានដឹងថាក្រោយពេលបានជួបមុខគ្នាភាគីទាំងសងខាងគឺប្តីនិងប្រពន្ធបានជជែកគ្នាយ៉ាងតឹងសរសៃកនិងបានជួបប្រកែកគ្នាបែកផ្សែងពេញប៉ុស្តិ៍តែម្ដងហើយស្ត្រីជាប្រពន្ធដើមបានជេរនាងដែលជាស្ត្រីស្នេហ៍ប្តីនោះយ៉ាងចាស់ដៃហើយនាងម្នាក់នោះក៏បានតបតវិញខ្លះៗដែរដោយសារតែខ្លាចមានអំពើហិង្សាកើតឡើងទើបនគរបាលប៉ុស្តិ៍កាកាបានធ្វើការសម្របសម្រួលឲ្យអ្នកទាំងអស់គ្នានោះនាំគ្នាស្ងប់ស្ងាត់និងទៅដោះស្រាយគ្នានៅសាលាស្រះចកខណ្ឌដូនពេញវិញព្រោះពួកគាត់រស់នៅទីនោះទៅពេលនោះមានការស្ងប់ស្ងាត់ហើយស្ត្រីជាប្រពន្ធបាននិយាយថាគាត់នឹងលែងលះគ្នាជាមួយប្តីនោះមិនយកទៀតទេចំណែកបរិសុទ្ធជាប្តីបានសុំលែងប្រពន្ធតាមគាត់ទៅផ្ទះវិញសិនទៅបន្ទាប់មកបរិសុទ្ធនោះក៏នឹងស្រីស្នេហ៍បានជិះរថយន្តទៅបាត់ចំណែកស្រីជាប្រពន្ធដើមបានជិះរថយន្តទៅតាមក្រោយដែរចា៎នេះគឺជារូបភាពសាច់ញាតិក្រុមគ្រួសារដែលបានជួបប្រកែកគ្នាចាស់តាក់ទងទៅនឹងប្រពន្ធដើមតាមតនប្តីមានស្រីចាស់ស្រីក្មេងផងដែរចាឥឡូវព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2តាក់ទងទៅនឹងមេតុងទីន2នាក់ប្តីប្រពន្ធវិច្ចបង្វិចរត់ចោលកូនតុងទីនមួយករណីទៀតហើយចាស់នេះគឺជារូបភាពជនសង្ស័យទាំងពីរនាក់ផងដែរខេត្តបន្ទាយមានជ័យមានការភ្ញាក់ផ្អើលមួយចំពោះកូនតុងទីនជាច្រើនអ្នកបន្ទាប់ពីទៅដល់តូបមេតុងទីនស្រាប់តែមានអ្នកថ្មីលក់ហើយសាកសួរអ្នកជិតខាងថាបាត់មួយរយៈនេះហើយការភ្ញាក់ផ្អើលខាងលើបានកើតឡើងនៅរសៀលថ្ងៃទី27ខែកុម្ភៈឆ្នាំ2017នៅចំណុចផ្សារត្រីស្ថិតក្នុងភូមិបាលឹកចាស់លឹកលៃ1សង្កាត់នឹងក្រុងប៉ោយប៉ែតនៅកន្លែងកើតហេតុកូនតុងទីនមិនច្រើនទេប៉ុន្តែពេលសួរនាំពួកគាត់និយាយថាចំនួនកូនតុងទីនមាន139នាក់ខ្លះលេង5ក្បាលខ្លះលេង3ក្បាលឬ2ក្បាលដែលសរុបទឹកប្រាក់ប្រមូលក្នុងមួយថ្ងៃមិនតិចជាង$10,000អាមេរិកឡើយក្រុមកូនតុងទីននិយាយថាមេតុងទីននោះប្តីឈ្មោះជាប្រពន្ធឈ្មោះលេងជាអាជីវករលក់គ្រឿងក្រអូបនៅផ្សារត្រីក្នុងភូមិកើតហេតុខាងលើហើយមានតូបរហូត3ពាក់ព័ន្ធបញ្ហានោះក្រុមកូនតុងទីនភាគច្រើនមិនហ៊ានធ្វើបទសម្ភាសន៍ទេតែស្ត្រីអាជីវករលក់អង្ករក្នុងផ្សារត្រីឈ្មោះអាងឈុនអាយុ44ឆ្នាំនិយាយថាសម្រាប់គ្រួសារគាត់លេងតុងទីន5ក្បាលអស់ប្រាក់10000ចាស់15,000 បាតនិងស្ត្រីម្នាក់ទៀតជាម្ចាស់ហាងកាហ្វេក្នុងផ្សារត្រីនោះដែរបានប្រាប់អត្តសញ្ញាណចាស់មិនប្រាប់អត្តសញ្ញាណបាននិយាយថាគ្រួសារគាត់លេង5ក្បាលដែរអស់ប្រាក់រហូត30,000 បាតចាស់ក្រុមអាជីវករនិយាយថាមេតុងទីនរូបនោះទំនងជារៀបគម្រោងរត់យូរហើយព្រោះតូបទាំងអស់បានសេងទៅឲ្យអ្នកថ្មីគ្មានអ្នកណាដឹងទេលុះឃើញអ្នកថ្មីមកលក់ហើយពេលសួរនាំម្ចាស់ថ្មីប្រាប់ថាសេងពីមេតុងទីនខាងលើទើបដឹងថាមេតុងទីនរត់នាំគ្នាភ្ញាក់ផ្អើលតែម្ដងមុននេះបន្តិចដោយសារមានការចាស់មានសេចក្តីរាយការណ៍ដល់សមត្ថកិច្ចលោកវិរៈសេនីតូថិនសិនដេតអធិការនគរបាលក្រុងប៉ោយប៉ែតបានបញ្ជាឲ្យកម្លាំងទៅជួបជាមួយកូនតុងទីននិងណែនាំឲ្យទៅដាក់ពាក្យបណ្ដឹងជៀសវាងកើតមានអំពើហិង្សាផងដែរចា៎ជានេះជាសកម្មភាពកូនតុងទីនដែលបានទៅប្តឹងសមត្ថកិច្ចផងដែរចា៎ឥឡូវជួយដល់ទៅព័ត៌មានមួយទៀតតាក់ទងទៅនឹងថ្ងៃក្រោយឲ្យរៀងហ៊ានលបឡើងផ្ទះគេទាំងយប់ចា៎នេះគឺជារូបភាពជនសង្ស័យផងដែររាជធានីភ្នំពេញបុរសម្នាក់ត្រូវបានចាប់ខ្លួនទៅប្រគល់ឲ្យសមត្ថកិច្ចខណៈបុរសរូបនោះលបឡើងផ្ទះលេខ424ផ្លូវលេខ163ស្ថិតក្នុងភូមិ2សង្កាត់បឹងកេងកងទី3ខណ្ឌចំការមនកាលពីវេលាម៉ោង 1:15 នាទីរំលងអាទិត្យឈានចូលថ្ងៃទី27ខែកុម្ភៈឆ្នាំ2017ជនសង្ស័យឈ្មោះសឈនភេទប្រុសអាយុ32ឆ្នាំមុខរបរនិងទីលំនៅមិនពិតប្រាកដបានចាស់មានស្រុកកំណើតនៅភូមិកណ្ដឹងឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវចំណែកបុរសជាម្ចាស់ផ្ទះឈ្មោះលឹកវិបុលភេទប្រុសអាយុ32ឆ្នាំមុខរបរជាមន្ត្រីនគរបាលស្នាក់នៅចំណុចកើតហេតុបាទតាមសម្ដីបុរសម្ចាស់ផ្ទះបានឲ្យដឹងថាមុនពេលកើតហេតុគាត់និងបុរសម្នាក់ទៀតបានជិះម៉ូតូមួយគ្រឿងចេញពីញ៉ាំអីនៅម្ដុំអូរស័យពេលមកដល់ផ្ទះវិញទ្វាររបងខាងមុខផ្ទះត្រូវបានចាក់សោពីខាងក្នុង
ទៅគាត់ដើរទៅទ្វារចំហៀងផ្ទះដើម្បីស្រែកហៅឲ្យអ្នកនៅក្នុងផ្ទះចុះមកចាក់សោទ្វារឲ្យខណៈនោះក៏ប្រទះឃើញជនសង្ស័យខាងលើកំពុងសង្ងំនៅលើដំបូលយ៉ាដែលនៅចំហៀងផ្ទះគាត់ក៏បានស្រែកសួរនាំនិងហៅឲ្យចុះមកខាងក្រោមបែរជាជនសង្ស័យខាងលើលោតចុះមកក្រោមបំរុងរត់គេចខ្លួនតែត្រូវគាត់ស្ទុះទៅចាប់ជាប់រួចយកទៅប្រគល់ឲ្យសមត្ថកិច្ចនគរបាលប៉ុស្តិ៍រដ្ឋបាលបឹងកេងកង3ដើម្បីយកទៅសួរនាំនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថារូបគេពុំមានបំណងឡើយចាស់ឡើងទៅលួចយកអ្វីនោះទេគឺដោយសារតែមានក្រុមក្មេងហិតកាវមួយក្រុមបានដេញវាយរូបគេតាំងពីម្ដុំគុកទួលស្លែងមកម្លេះហើយរូបគេភ័យពេកក៏បានរត់ឡើងទៅលើដំបូលយ៉ាផ្ទះខាងលើដើម្បីលាក់ខ្លួនប៉ុណ្ណោះចាស់ចាឥឡូវព័ត៌មានសន្តិសុខសង្គមថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិយមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំចាស់ប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លេចៗហើយទាន់ហេតុការណ៍នោះសូមជួយ Subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងចាស់សូមអរគុណសូមជម្រាបលា